ហើយអភិក្រមមួយនៅក្នុងការពង្រឹងវិស័យសុខាភិបាលរបស់យើងនៅក្រុងកណ្ដាលនេះគឺការពង្រឹងការផ្ដល់សេវាមូលដ្ឋាននៅតាមមណ្ឌលសុខភាពអំពីឯកកម្រិត1 2 3ដែលនេះគឺជាការធ្វើដែលស្របគ្នាបើន័យថាពីក្រោមឡើងពង្រឹងពីក្រោមឡើងពីមណ្ឌលសុខភាពពីបង្អែកស្រុកនិងទំនើបកម្មនិងពិពិតកម្មសមត្ថភាពពង្រីកពីលើចុះក្រោមពីថ្នាក់ជាតិមកតំបន់យើងធ្វើពេលជាមួយគ្នានៅក្នុងកិច្ចការគេនេះកាលពីថ្ងៃទី17 3ថ្ងៃមុននេះខ្ញុំបានចុះហត្ថលេខាផ្ដល់គោលការណ៍រួចទៅហើយទៅលើការអនុវត្តផែនការសកម្មភាពក្នុងការពង្រឹងវិធានកលឹះទី1នេះពង្រឹងមណ្ឌលសុខភាពនៅពេលបង្អែកស្រុករយៈពេល 2024-27 ថវិកាជាង170,000,000ដុល្លារខ្ញុំបានផ្ដល់គោលការណ៍ឯកភាពរួចហើយគឺដើម្បីពង្រឹងសមត្ថភាពមណ្ឌលសុខភាពពេទ្យបង្អែកស្រុកគោលដៅធំ4ទី1កែលម្អឲ្យប្រសើរឡើងនូវគុណភាពផ្ដល់សេវាឲ្យធ្វើតបតាមការរំពឹងទុករបស់ប្រជាជនការបណ្ដុះបណ្ដាលបង្កើនសមត្ថភាពទី2បង្កើនសមត្ថភាពផ្ដល់សេវាសង្គ្រោះបឋមនិងសង្គ្រោះបន្ទាន់ឲ្យបានត្រឹមត្រូវទាន់ពេលវេលាកាត់បន្ថយគ្រោះថ្នាក់ដល់អាយុជីវិតអញ្ចឹងត្រូវមានទោះបីជាយើងមានពេទ្យបង្អែកនៅទីនេះក៏ដោយឲ្យយើងមានពេទ្យតំបន់នៅទីនេះក៏ដោយប៉ុន្តែបើគ្រោះថ្នាក់ចរាចរណ៍នៅស្រុកបួយឆ្ងាយត្រូវការសមត្ថភាពបាទទប់បន្ទាន់ព្យាបាលបន្ទាន់នៅទីនោះដើម្បីនៅនឹងកន្លែងព្យាបាលនៅកន្លែងបន្ទាន់បឋមហើយបានសមត្ថភាពបញ្ជូន EMS របស់យើងដើម្បីបញ្ជូនមកទីនេះបន្ថែមទៀតបាទទី3គឺបង្កើនលទ្ធភាពជួយប្រជាពលរដ្ឋពាក់ព័ន្ធនឹងជំងឺលើសឈាមជំងឺទឹកនោមផ្អែមជាពិសេសផ្ដោតទៅលើប្រជាជននៅគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យដែលយើងនឹងដាក់ចេញថវិកាដើម្បីបង្កើនសមត្ថភាពជួយដល់គាត់ហើយទី4គឺគោលដៅបង្កើនបុគ្គលិកតាមមណ្ឌលសុខភាពដើម្បីអាចមណ្ឌលសុខភាពទី1ផ្ដល់សេវា non stop បណ័យអត់ឈប់24ម៉ោងមួយថ្ងៃ7ថ្ងៃមួយអាទិត្យជូនប្រជាពលរដ្ឋបាទនេះគឺជាគោលដៅ4នៅក្នុង4ឆ្នាំនេះដែលយើងរៀបចំអញ្ចឹងមណ្ឌលសុខភាពនៅពេលដែលកម្មវិធីនេះចេញពួកឡូវឲ្យរឹសពេទ្យបន្ថែមជិត 2,000 អ្នកទៀតដើម្បីដាក់រុញទៅតាមមណ្ឌលសុខភាពមជ្ឈមណ្ឌលអញ្ចឹងសង្ឃឹមថាទៅថ្ងៃមុខនឹងអាចឡើងដល់ជាគោលដៅរបស់ក្រសួងសុខាភិបាលដាក់ចេញគឺមណ្ឌលសុខភាពមួយមួយបើកអត់បាត់ទ្វារទេបាទហើយមានពេទ្យនៅក្នុងនឹងមិនមែនបើកតែទ្វារទេអត់មានពេទ្យអញ្ចឹងគឺវិជាវរដ្ឋទៅដល់ម៉ោង10យប់ក៏មានម៉ោង2 10ម៉ោង1ភ្លឺបើបន្ទាន់ក៏មាននៅកន្លែងហ្នឹងហើយបំពាក់មជ្ឈបាយបញ្ជូន EMS តាមការបំពាក់រថយន្តសង្គ្រោះបន្ថែមទៀតដើម្បីមានអីយើងបញ្ជូនឥឡូវផ្លូវយើងល្អហើយប៉ុន្តែត្រូវគិតគូរពីមជ្ឈបាយទប់នៅនឹងកន្លែងមួយចំហៀនបើសិនជាមានអីបន្ទាន់ព្យាបាលបឋមនៅនឹងកន្លែងពោះបឋមសំខាន់ណាស់បាទបឋមសំខាន់ណាស់ខ្ញុំវឹកវើនកងទ័ពជំនាញបឋមគឺសំខាន់ព្រោះបើសិនជាមានរបួសអីនៅកន្លែងទីលានមានអីកន្លែងហ្នឹងហើយជាកន្លែងដែលទប់ឈាមកន្លែងមកព្រោះកន្លែងតែដឹកទៅពេលឆ្ងាយកន្លែងហ្នឹងត្រូវចេះត្រូវបដោះបដាជំនាញឲ្យបានបំពាក់ឧបករណ៍គឺនេះជួសជុលហេដ្ឋារចនាសម្ព័ន្ធបំពាក់ឧបករណ៍បដោះបដាពេទ្យបំពាក់ឆ្នាំពេទ្យរុញឲ្យបានគុណភាពនឹងសម្ភារៈដើម្បីឲ្យកាន់តែល្អនៅតាមមណ្ឌលសុខភាពនឹងពេទ្យបងឯងបាទយើងនឹងធ្វើជាជំហានបដាបដាដើម្បីធ្វើកិច្ចការគេនេះអញ្ចឹងឥឡូវគោលការណ៍នៅក្នុងការកសាងនិងពង្រឹងវិស័យសុខាភិបាលរបស់យើងយើងធ្វើពីលើមកក្រោមដូចខ្ញុំនិយាយអញ្ចឹងពីឆ្នាក់ជាតិឥឡូវមកឆ្នាក់តំបន់នៅកម្រិត
បច្ចេកព្យាបាលកម្រិតខ្ពស់ដែលត្រូវការធនធានច្រើនត្រូវការគ្រឿងបំពាក់ថ្លៃនិងមនុស្សជំនាញខ្ពស់ពេលជាមួយគ្នាយើងក៏មិនភ្លេចពង្រឹងមូលដ្ឋានពង្រឹងការព្យាបាលមូលដ្ឋាននៅថ្នាក់មណ្ឌលសុខភាពនិងពេទ្យបង្អែកស្រុកពីរនេះត្រូវធ្វើជាមួយគ្នាបាទដល់ខ្ញុំនិយាយយើងអត់ចាំបាច់ទៅពង្រីកការព្យាបាលមហារាជនៅពេទ្យបង្អែកស្រុកទេឬមណ្ឌលសុខភាពទេយើងយកនៅថ្នាក់ខេត្តបានទៅថ្ងៃក្រោយឥឡូវយើងធ្វើថ្នាក់តំបន់ប៉ុន្តែការព្យាបាលមួយចំនួនទៀតដែលចាំបាច់បន្ទាន់ត្រូវមានសមត្ថភាពដើម្បីព្យាបាលនៅយ៉ាងហោចណាស់ពេលបងឯងស្រុកទៅថ្ងៃក្រោយជាពិសេសអាសេវាដែលអាចទុកស្ថានភាពជាបឋមដំបូងចំពោះអ្នកគ្រោះថ្នាក់អ្នកឈឺធ្ងន់ធ្ងន់តែប៉ុណ្ណោះបាទអញ្ចឹងកិច្ចការងារនេះខ្ញុំបានឯកភាពហើយអញ្ចឹងដូចក្រោយចូលឆ្នាំនឹងក៏វិស័យសុខាភិបាលក៏បានកដោថ្មីថ្មីច្រើនអញ្ចឹងនឹងបន្តច្រើនព្រោះនឹងចែកជូនទៅដល់ប្រជាប្រដ្ឋរបស់យើងគឺយើងបានធ្វើចរចាគ្នាច្រើនបាទចរចាគ្នាច្រើនយើងមាន3ដែលជាគោលដៅមុខងារសាធារណៈអប់រំសុខាភិបាលលើសុខាភិបាលដើមមុនហើយចេញកញ្ចប់ថវិកាចេញផែនការសកម្មភាពសម្រាប់អនុវត្តធ្វើនៅចាត់តាំងអនុវត្តធ្វើតែម្ដងបាទអញ្ចឹងគឺសម្រាប់4ឆ្នាំនេះ170លានជាងខ្ញុំដឹងពេលដែលអនុវត្តគឺសម្រាប់យើងធ្វើសម្រាប់ពង្រឹងនៅពេលបុលដ្ឋានបាទហើយ141លាននេះគឺក្នុងប្រមាណឆ្នាំនេះដើម្បីពង្រឹងពេទ្យតំបន់អញ្ចឹងគឺច្រើននេះគឺសម្រាប់គម្រោងប្រមាណនេះទេប៉ុន្តែក្នុងវិស័យសុខាភិបាលទាំងមូលថវិកាជាតិគឺច្រើនសម្រាប់តម្លាក់មកនេះដូចចិត្តប្រមាណ1000លានដុល្លារបាទសម្រាប់ពង្រឹងនឹងការព្យាបាលប្រជាពលរដ្ឋហើយនេះយើងអត់បោកជាមួយនឹងការបច្ចេកថវិកាសម្រាប់ជាកម្មវិធីជំនួយសង្គមផ្សេងៗដូចជាការជួយប្រជាពលរដ្ឋក្រីក្របានសមត្ថភាពសុខាភិបាលរត់ចេញការជួយទៅដល់ប្រជាពលរដ្ឋហានិភ័យមកដល់បោកនេះដែលពាក់ព័ន្ធទៅនឹងជំងឺ COVID-19 និងបញ្ហាហានិភ័យយើងចំណាយជាង1400លានដុល្លាររួចទៅហើយសម្រាប់ជួយប្រជាពលរដ្ឋនឹងគឺថាការចំណាយនេះធំប៉ុន្តែការចំណាយនេះគឺចាំបាច់ត្រូវតែចំណាយដើម្បីសុខភាពនិងសុភមង្គលរបស់ប្រជាពលរដ្ឋយើងនិងសុខភាពរបស់ជាតិរបស់យើងនិងភាពរឹងមាំគឺត្រូវការបដិសុខដែលមានសុខភាពល្អហើយយើងត្រូវបន្តធ្វើទៅលើនេះហើយការវិនិយោគទៅលើវិស័យសុខាភិបាលអត់ថយទេដូចនឹងអប់រំវិស័យមួយចំនួនថយកាលពីយើងសង្គ្រាមការពារជាតិធំក្រោយមកយើងថយតែវិស័យអប់រំសុខាភិបាលគឺកើនសម្រាប់អាណត្តិថ្មីនេះក៏នឹងបន្តបន្ថែមទៀតហើយកាន់តែមានគោលភាពនឹងភាពប្រសើរឡើងទំនើបកម្មកាន់តែខ្ពស់បាទដើម្បីធ្វើយ៉ាងណាឲ្យវិស័យសុខាភិបាលយើងបាទជួយសេនារបស់ទេវតារបស់យើងដើម្បីបំពេញភារកិច្ចជួយមនុស្សលោកឲ្យបានច្រើនបាទជួយពេទ្យរបស់យើងបាទហើយខ្ញុំថាទេវតាព្រះអង្គស័ក្តិសិទ្ធិក៏លោកជួយសេនារបស់គាត់ដើម្បីជួយព្យាបាលមនុស្សឲ្យជាឲ្យរស់រានមានជីវិតអាយុវែងនៅជួបជុំគ្រួសារដែរបាទនេះគឺជាអ្វីហើយទឹកដីអង្គរជាទឹកដីស័ក្តិសិទ្ធិអញ្ចឹងកិច្ចការទាំងអស់នេះគឺជាអ្វីដែលយើងធ្វើរួមគ្នា